ស្វាគមន៍បងប្អូនក្នុងឡាញ YouTube នោះឥឡូវខ្ញុំមកធ្វើវីដេអូឃ្លីបមួយទាក់ទងទៅនឹង App Icon ដែល App Icon ហ្នឹងគឺជា App មួយដែលយើងសម្រាប់ប្រកាសពេលដែលគេផុស link ពីក្នុង YouTube ឬក៏គេមកបោះ link របស់គេទាក់ទងទៅនឹងការលក់ផលិតផលទាក់ទងនឹងការរកលុយក្នុង Facebook ដើម្បីគេឲ្យយើងជួយ share ហើយនឹងជួយ like ទៅវីដេអូរបស់គេហើយសម្រាប់ App Icon ហ្នឹងគឺយើងចំណាយទៅពេលយើង share គឺយើងចំណាយអត់ដល់10 cent ទេបើសិនជាអ្នកនរគ្នាចង់បង្កើត account អ្នកនរគ្នាយក ID code របស់ខ្ញុំទៅខ្ញុំនឹង pre order 10 cent ដើម្បីយើងធ្វើការបង្កើត account ដើម្បីយើង share បានលុយអញ្ចឹងតើក៏បើកាពេលយើងជួយអ្នកនរគ្នា app icon គឺមានដូចញ៉ាំបែបនេះយើងអាច download វានៅក្នុង App Store ក៏បានដែរយើងចុចពាក្យ app icon មកយើងអាច install វាបានហើយអញ្ចឹងយើងធ្វើអ្នកនរគ្នា app icon ហ្នឹង app icon ហ្នឹងគឺពេលយើងចុចចូលទៅគឺមានតម្រងណាស់ដល់បែបនេះហ្នឹងសារ internet ខ្ញុំយើងតិចវាមានប្រងបែបនេះហើយនៅកន្លែងនេះគឺសញ្ញាដុល្លារនៅកន្លែងនេះសញ្ញាដុល្លារគឺមានន័យថាយើងអានេះគឺអ្វីដែលយើងអាចរកលុយបានចាស់ខ្ញុំបានទទួលបាន 0.95 ដុល្លារហើយហើយអ្វីដែលខ្ញុំរកបានគឺ0កំប៉ុងទៀតគឺ 0.85 តែខ្ញុំបាញ់ឡើងទៅគឺបាន1ដុល្លារជាងហើយដូច្នេះខ្ញុំអាចដកបានហើយចាប់ពី1ដុល្លារអាចដកបានហើយបើសិនជាអ្នកអរគ្នាចង់បង្កើត account គឺខ្ញុំនឹងព្រីជូនជាមួយ 10 សេនសម្រាប់បង្កើត account ហើយយើងទៅមើលមួយទៀតគឺសញ្ញាមីក្រូនឹងគឺគេរបស់ link អញ្ចឹងពេលរបស់ link គឺគេបូច្រើនណាគេបូតែយើងច្រើនច្រើនហើយយើងអាចទៀតទៅដើម្បីយើងបានលុយពីកាពីនឹងអញ្ចឹងនេះស្វែងនឹងខ្លះទី5ដុល្លារខ្លះទី1ដុល្លារខ្លះទី10ដុល្លារអញ្ចឹងណានេះ10ដុល្លារតែពេលគេបូតច្រើនគឺយើងអាចទៀតបានលុយច្រើនច្រើនដែរណាតាមមកកាពីយូរយើងទៅមើលពីរបៀបដំណើរ account របស់គេចុចនឹងហ្នឹងហើយនឹងការដំណើរ account គឺយើងពេលយើងដល់រួចគឺវាចាញ់ទម្រង់ចឹងប្រហែលនេះអញ្ចឹងយើងកន្លែងនេះគឺយើងសម្រាប់ខនដែលយើងបង្កើតរួចតែសម្រាប់អ្នកថ្មីគឺយើងចុចកន្លែងមួយពីអខននេះកន្លែងនេះមកចុចកន្លែងនេះមកបន្ទាប់មកយើងទៅមើលនេះគឺកន្លែង KH នេះគឺមានន័យថាទាក់ទង Facebook របស់ខ្មែរយើងហើយកន្លែងនេះគឺលេខទូរស័ព្ទបងតើលេខទូរស័ព្ទយើងដាក់លេខទូរស័ព្ទណាដែលយើងប្រើជាពិសេសពេលយើងផ្លិចលេខកូដឬយើងបដូរទូរស័ព្ទអីយើងអាចទាញអខនមកកើតវិញបានអញ្ចឹងមានបន្ទាប់យើងដាក់015ហើយតាមបន្ទាប់ហើយកន្លែងកូដនឹងកូដនឹងបានមកណាអញ្ចឹងអ្នកខ្ញុំអាចយកកូដរបស់ខ្ញុំទៅគឺកូដរបស់ខ្ញុំគឺមានលេខ1000 413ហើយដាក់សញ្ញាដក1ណាដាក់សញ្ញាដក1ហើយនឹងមានលេខ791អញ្ចឹងតែប៉ុណ្្នឹងមកគឺអ្នកអរគុណចុចញូប្រអខមកគឺបានហើយណាហើយនឹងមួយទៀតលេខកូដរបស់ខ្ញុំមួយទៀតអ្នកអរគុណយកមួយណាក៏បានដែរមានលេខកូដ83ហើយសញ្ញាដកហើយនឹងមានលេខកូដ528អញ្ចឹងអ្នកអរគុណជួយគេរួចអ្នកអរគុណចូលលេខកូដនេះមកអត់លេខកូដនេះទេគឺអត់អរគុណមែនទេណាសូមនិយាយហើយហើយសម្រាប់លេខកូដនឹងគឺពេលអ្នកអរគុណបានហើយគឺអ្នកអរគុណឆាតក្នុងពេលតាមខ្ញុំមកដើម្បីណាខ្ញុំលបាញ់លុយអស់ចំនួន10សេនសម្រាប់ជួយជួបខនណាអញ្ចឹងពេលយើងចុចនឹងព្រះអេតមកថាខ្ញុំបង្កើតហើយខ្ញុំអត់ចុចទេថាខ្ញុំចុចទៅវាច្រើនពេកខនបង្កើតថ្មីទៅអត់កាត់បង្កើតដែរអញ្ចឹងចុចបង្កើតលេខរបស់ខ្ញុំដែរហ្នឹងបាទនេះគឺបានខនបាយខន1ហើយយើងបាញ់បាននឹងយើងមិនតែបានគូលក្ខណៈពេញលេងទេណាយើងពេលយកពាក្យយកប្រែថ្មីមកគឺវាបានបែបនេះតែបើអត់ពេញលេងទេគឺយើងទៅបំពេញលក្ខខណ្ឌមួយចំនួនសិនណាទៅពេញព័ត៌មានមួយចំនួនសិនទៅក្នុងអខនរបស់យើងបងប្អូនហើយយើងចុចបែបនេះគឺយើងចុចកន្លែងទី3កន្លែងមកគឺវាចុចបែបនេះចុចបែបនេះមកយើងចុចកន្លែង setting ចុចកន្លែង setting មកបាទតែយើងកន្លែងនេះគឺយើងអាចដាក់ profile នេះមកយើងចុចលើ profile នេះមកគឺយើងពាក្យកាន់ណារូបភាពរបស់យើងយើងមានក្នុងទូរស័ព្ទហើយយើងដាក់វាមកហើយបន្តទៀតយើងបំពេញកន្លែងព័ត៌មាននេះកន្លែងព័ត៌មាននេះគឺតើតើទៅជួយវិធី3 2 1ណាទី1គឺ password ទី2គឺ ping
password ហ្នឹងគឺយើងប្រើសម្រាប់ពេលដែលយើងដូរទូរស័ព្ទរបស់យើងបាត់ទូរស័ព្ទរបស់យើងចង់ដូរ account និយាយថាចង់ account របស់យើងត្រូវទៀតដាក់ទូរស័ព្ទមកទៀតគឺយើងប្រើ password ហ្នឹងឯងណាហើយ pin សម្រាប់យើងបាញ់លុយបើពេលដែលយើងបាញ់លុយទៅគឺត្រូវការលេខ pin មុនទុំដើម្បីយើងបាញ់ចាញ់បើមិនអត់ pin ទេគឺយើងបាញ់អត់ចាញ់ទេឥឡូវយើងដាក់ password password ចែកលេខ password របស់យើងដាក់លេខ password ថ្មីណាដាក់ password ថ្មីរួចឥឡូវដាក់យ៉ាងម៉េចអត់ត្រូវដាក់ដូចគ្នាដែរតែមកយើងជួយពាក់ save មកណាតែប៉ុណ្ណឹងឯងហើយយើងកាត់ទុកចំណាំផងកន្លែងហ្នឹងណាមិនអត់ផ្លេចបាត់ហើយមកកន្លែងភីងនេះដូចគ្នាដែរភីងនេះគឺមានលេខ4តុងដូច្នេះយើងត្រូវសំខាន់ក៏លេខភីង4តុងដែរពេលយើងពេលសំខាន់ពេលយើងបាញ់លុយគឺត្រូវការភីង4តុងនេះឯងណាដូច្នេះយើងត្រូវកាត់ទុកចំណាំឲ្យបាត់ច្បាស់កន្លែងហ្នឹងហើយបន្តមកយើងដាក់លេខខាងនេះក៏យើងដាក់លេខ1 4ដងទៅហើយដល់ពេលយើងក្រោយមកទៀតដាក់លេខ1 4ដងទៅគឺជាហៅថាសាច់ដូច្នេះយើងបានភីងកូន1យើងអាចទាយលុយបានហើយណាអាចពេលយើងបាញ់លុយបានហើយចុះក្នុងវីដេអូរបស់ខ្ញុំដូចមានប៉ុណ្្នឹងឯងហើយបើសិនជាអ្នកខ្ញុំចង់បង្កើតខោអ្នកខ្ញុំខិតឆាតទៅទីក្រុមខ្ញុំមកឬក៏ពេលអ្នកខ្ញុំបង្កើតខោចាប់ហើយអ្នកខ្ញុំខិតឆាតខ្ញុំមកខ្ញុំនឹងព្រីលជូនលុយជាមួយ10%ដើម្បីខ្ញុំចាប់ខោណា